្រារាជអាជ្ញាចូលបង្ក្រាបទីតាំងលបែងស៊ីសងនិងជួលមន់កណ្ដាលព្រៃនៅក្នុងស្រុកពេជ្រជ្រដាចុងក្រោយថាមានច្បាប់ព្រះរាជអាជ្ញារងអមសាលាដំបងខេត្តមណ្ឌលគិរីលោកសូសូវិជាកាលពីចុងសប្ដាហ៍កន្លងទៅគឺបានដឹកនាំកម្លាំងចូលបង្ក្រាបទីតាំងជាស្រ័យទីតាំងលបែងស៊ីសងនិងសង្វៀនប្រជុំមន់ដ៏ធំមួយកន្លែងស្ថិតនៅកណ្ដាលព្រៃក្នុងភូមិសាស្ត្រឃុំប៊ូស្រាស្រុកពេជ្រដាដែលក្នុងនោះគឺបានឃាត់ខ្លួនជនជាតិវៀតណាមបានជាង100នាក់និងខ្មែរជាង20នាក់ផងដែរបើទោះបីជាការបង្ក្រាបនោះហាក់មានសកម្មភាពធំក៏ដោយក៏រហូតមកទល់នឹងថ្ងៃនេះគេមិនទាន់ឃើញមានរបាយការណ៍នឹងការនាំខ្លួនជនជាតិវៀតណាមទាំងជាង100នាក់នោះមកធ្វើការសួរនាំអ្វីនោះឡើយចំពោះករណីនេះលោកសុំតបាលោកសុំរិតណយដែលជាមេប៉ោះច្រកទ្វារទ្វេភៀកគីណាំលីបានដឹងថាជនជាតិវៀតណាមដែលខកខ្លួនទាំងនោះគឺសុទ្ធតែចេញចូលដែលមានលិខិតស្នាមត្រឹមត្រូវទើបបានជាពុំមានការនាំខ្លួនមកសាកសួរដែលឡាយលោកសូសូវិជាប្រារិយអាញារងអមសាលាដំបងខាត់វិញបែរជានិយាយថាវងលបែងខាងលើគឺមានច្បាប់បាទបើយោងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋបានដឹងថាទីតាំងលបែងស៊ីសងនៅសង្វៀនប្រជុំមន់នោះគឺបានបើកដំណើរការរយៈពេលជាងជាច្រើនខែមកហើយតែគេពុំដែរឃើញមានសមត្ថកិច្ចណាចុះបង្ក្រាបនោះឡើយហើយបើតាមប្រជាពលរដ្ឋបានដឹងថាវងលបែងមួយនេះមានខ្នងបង្អែកជាអ្នកធំនៅពីក្រោយ